បាត់តោ បាត់ម៉ូតូ បាទ បាត់ពីថ្ងៃណា បាត់ងាកមិញហ្មង បាត់ល្ងាចមិញហ្នឹង បាត់ល្ងាចមិញមិនបាត់បាត់ គាត់ខ្ចីខ្ញុំហ្មង ថ្ងៃណាខ្ចី នេះខ្ញុំ គាត់ ខ្ចីគាត់តប អាអញ្ចឹងបានណាបងកាលណាបងប្រម៉ៅខ្ចីម៉ូតូឯងបន្ទាប់មកបាត់មិនបាត់ ខ្ចីមើលទៅពីដើមឡើងខ្ញុំខ្ចីម៉ូតូគាត់ទៅជួយមកទៅយកចង្សាទៅចង្សា បាទ បងខ្ញុំយកចង្សាបានហើយតែខ្ញុំចេញជិះចេញក៏ជួបមិត្តភក្តិខ្ញុំឈ្មោះសំសំណាងដែលថាយកម៉ូតូទៅ អូ បាទគាត់ឲ្យជូនខ្ញុំឲ្យជូនគាត់ទៅផ្ទះ បាទ បាទជូនទៅដល់ផ្ទះហើយគាត់ប្រាប់ថាខ្ញុំខ្ចីម៉ូតូទៅទិញឲ្យហូបបន្តិច បាទ ខ្ញុំចុះចាំខ្ញុំផ្លែដែរខ្ញុំមកវិញហើយពេលឲ្យម៉ូតូគាត់ជិះទៅគឺ ទៅបាត់ បាត់ឈឹង អូអញ្ចឹងមិនមែនករណីចោរកម្មទេ ធ្វើស៊ី ករណីមិត្តភក្តិខ្ចីតគ្នា ហើយគេថា មិន ស៊ីតគ្នាណាបាទ មិនស៊ីតទេបងប្រុសម៉ៅទៅខ្ចីបងប្រុសកណោ អានេះមិនតគ្នាអាបងនេះគឺគាត់ខ្ចីធម្មតា ពេលដែលខ្ញុំធ្វើស៊ីតហ្នឹងមិនថាយកមកគេទៅបាត់ហើយគេយកទៅបាត់ទៀតអានេះនេះមិនធ្វើស៊ីអានេះអត់ទេបងនេះខ្ចីដោយចិត្តស្មោះទេ ខ្ចីឲ្យយកឲ្យគេវិញ បាទម្នាក់ជនទី3ដែលយកទៅនេះមិនខ្ចីចិត្តស្មោះ ខ្ចីឲ្យបាត់ហ្មង ខ្ចីហើយបាត់ឈឹងតិចតងក៏បានដែរមើលបាត់តាំងម៉ោង5ខ្ចីតាំងម៉ោង5 តាំងម៉ោង5ល្ងាច បាទ ពេលដែលជួបជួបខ្ចីម៉ូតូគេភ្លាមហើយទៅជួបហ្នឹងគឺបាត់ហ្មង ខ្ចីគាត់និយាយម៉ោង4នេះគាត់ថាម៉ោង4ហ្នឹងខ្ញុំទៅដប់គាត់ទៅដល់ផ្ទះគាត់ហ្នឹងដូចជាម៉ោង4:75បាទអញ្ចឹងទៅដល់ភ្លាមគាត់ខ្ចីម៉ូតូខ្ញុំភ្លាមតែទិញឲ្យហូបបាទខ្ញុំក៏ចុះនៅចាំនៅផ្ទះគាត់ ហ្នឹងផ្ទះដំណាំវិញ នៅម្ដុំបរិយអូកាដេ រកដេ បាទហូប នៅសង្កាត់ណា ស្កាត់ភេទសេក ហើយសេខណ្ឌ ជួយវ៉ា អត់ចូលច្បាស់ចាឥឡូវធ្វើម៉េចយើងអ្នកខ្ចីគេឥឡូវនេះគេខ្ចីតគេយកទៅបាត់អញ្ចឹងយើងធ្វើម៉េចឥឡូវនេះ ហើយយើងមានធ្វើសំណងសងមិត្តភក្តិយើងទេ អញ្ចឹង បាទតោះណាយើងចូលឡើងអញ្ចឹងយើងដាក់ពាក្យមិនដឹងចោលហើយ ដាក់វាមិនដឹងហើយ បាទដាក់ហើយ ហេដាក់វារឿងចោលដាក់ឲ្យសមត្ថកិច្ចគាត់ធ្វើការជួយជួយស្រាវជ្រាវបាទសំណាង ឥឡូវមានអីផ្ដាំផ្ញើទៅសំណាងហ្នឹងទេ3គីឡូសំណាងហ្នឹងបានឃើញក្នុងវីដេអូនេះគីឡូយកម៉ូតូយកឲ្យវិញណា គីឡូច្រឡំជិះតាណាតណៃភ្លេចខ្លួនអីចឹងណា សូមផ្ដាំសារទៅដល់បងឈ្មោះសំសំណាងដែលយកម៉ូតូមិត្តភក្តិរបស់ខ្ញុំដែលមានផ្លាកលេខ1444 2ពស021 ភ្នំពេញក៏ខេត្ត ភ្នំពេញហ្មង បាទមានរូបបាត់សំណាងហ្នឹងអត់ មានបង មានទេមើលជួយបង្ហាញមើលឲ្យបងប្អូនជារដ្ឋក៏មានការប្រុងប្រយ័ត្ន ចាំចាំឈ្មោះសំណាងហ្នឹងឯងមើលប្រម៉ៅ អ្នកហ្នឹងប៉ូលីសហ្នឹងក៏ប៉ូលីសគាត់ថាគាត់ជាមុខសញ្ញាដែរបង អូ សញ្ញាទៀតសញ្ញាទៀតអញ្ចឹងមិនតែម្ដងណាមើលមុខហ្នឹងហើយ អីយយសង្ហាដែរណាសំណាង ហ្នឹងហើយមុខសំណាងហ្នឹង និយាយទៅយើងត្រូវតែដោះស្រាយឲ្យគាត់ បាទ បាទដោះស្រាយឲ្យគាត់ អញ្ចឹងយើងសង្ឃថាសុំពជាបន្តិចណាឲ្យសមាជិកគាត់ធ្វើការសិនបើសិនជាឃើញម៉ូតូហ្នឹងគាត់យកជូនគាត់វិញតែបើសិនជាអត់ទេយើងទទួលសំណងសងគាត់វិញណា ទទួលសំណងជាម៉ូតូឬក៏ជាលុយតាក់ព្រោះយើងអត់ទាន់ចរចាគាត់ទេ បាទចាឥឡូវមកបងប្រុសឥឡូវបងប្អូនគាត់និយាយចឹងហើយយើងមិនដែរ មានតែឲ្យប៉ូលីសគាត់ ធ្វើការមួយ ធ្វើការ សិនណា បាទ ចុះបើសិនជាអត់បានម៉ូតូបងប្អូនវិញតើបងប្អូនទទួលយកនៅសំណងដែលបងប្អូនគាត់ព្រមឲ្យយើង ទទួលបងព្រោះហើយម៉ូតូហ្នឹងយើងធ្វើធ្វើការដែរអញ្ចឹងអត់បង បាទអញ្ចឹងយើងធ្វើការកន្លែងមួយគ្នាមែន នៅកន្លែងមួយគ្នាទៅតែមួយវាទៅចិត្តសិន អញ្ចឹងស្គាល់គ្នាមួយឆ្នាំហី4ឆ្នាំហើយ បាទ ណែនេះគាត់ថាមិត្តមិត្តណែ មិត្ត ថាមិត្ត មិត្ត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 អត់ស៊ីមិត្តទេនេះមិត្តស្គាល់ស្គាល់ចិត្តស្គាល់ថ្លើមគ្នាតែមិត្តមួយទៀត តាំងពីឆ្នាំ2022ស្គាល់គាត់រាប់អាន បាទណែនេះគាត់ថាមិត្តមិត្តរៀលគេថា friend រៀលហើយអ្នកយកម៉ូតូគេទៅទៅមួយខែទុកចិត្តគេមែន พอគេទៅបានមួយខែយើងហ៊ានដែរ ហ្នឹង អត់ទុកចិត្តគេមើលគេល្អមើលគេល្អមើលមើលសំណាងហ្នឹងល្អយ៉ាងម៉េចខ្លះមើលប្រាប់ខ្ញុំតិចមើល សំណាងលេខថាដូចខ្ញុំតល់លុយតាក់មួយសាមួយសាដែរលេខដាក់យើងវាតល់ដែរណា បាទទឹកខ្ចីសំណាងសំណាងឲ្យហ្នឹងណា គេឲ្យភ្លាមភ្លាមណា អូចិត្តបានដែរតែគេស្រឡឹងឃើញអីផ្សេងនេះ គេស្រឡឹងឃើញរបស់ធំ គេឲ្យយើងខ្ចីទៅបន្ទាប់មកគេសំសំសំមើលតែរឿងតំណងយកមកទោទៅបាត់ហ្នឹងគេថាសងការហ្នឹងបើសិនជាបងប្អូនងាកទៅរកកន្លែងដែលបងរំលោះម៉ូតូកន្លែងទិញម៉ូតូរបស់បងសួសកុសលប្រិយជនមានការបាត់បង់ផ្សេងផ្សេងក៏ដូចជាមានការលួចម៉ូតូអីចឹងទៅបើសិនជាយើងទៅទិញកន្លែងបងសួសវិសួសកុសលកន្លែងបងសួសកុសលគាត់ជួយទៅលើបងប្អូនដែលទិញកន្លែងគាត់ហ្នឹងគឺ30%បន្ថែមទៀតប្រិយជនបាទគឺនៅមានទំនុកចិត្តផ្ទាល់តែម្ដងបើសិនជាបងប្អូនមកទៅទិញកន្លែងគាត់បាទហើយកន្លែងគាត់នៅទីមានទីតាំងនៅផ្លូវវែងស្រេងផ្ទាល់តែម្ដង ទឹកពិសា High Tech ដើម្បីសុខភាពលោកអ្នក ក្រុមនឹងជម្រាបសួរបងប្អូនប្រិយមិត្តដែលយំតាមដានរាល់ការផ្សាយរបស់អង្គភាព TP News ទីក្រុមនៅគណៈវេលាម៉ោង2ឈានចូលថ្ងៃទី21ខែសីហាឆ្នាំ2026ខ្ញុំបាទមីស្ដីរួមនឹងអង្គភាព TP News កំពុងតែមានវត្តមាននៅទឹកដីបរិវេណបឹងកក់ឥឡូវនេះគឺមានប្អូនប្រុសចំនួន2នាក់មករកសារព័ត៌មាន TP News ទាំងកណ្ដាលអាត្រាដោយសារតែគាត់គឺមានការបាត់ម៉ូតូដោយសារតែប្រុសម៉ៅបើបានខ្ចីម៉ូតូទៅកាន់ម្ចាស់ម៉ូតូហើយបន្ទាប់មកក៏បានមិត្តភក្តិម្នាក់ទៀតរបស់ប្រុសម៉ៅនោះគឺយកម៉ូតូគេទៅបាត់ស្រមោលឆឹងតែម្ដងនៅសង្កាត់ព្រៃសេខណ្ឌជ្រោយចង្វា ខ្ញុំឈ្មោះផម៉ៅបង ប្រុសម៉ៅ បាទ បាទអាយុប៉ុន្មានហើយ អាយុ24 24ឆ្នាំ បាទ មើលបងប្អូនទាំងពីរមកជួបបងទាំងកណ្ដាលអាត្រាមានរឿងដូចជាបញ្ហាអ្វីឲ្យបងជួយផ្សាយ បាត់ម៉ូតូ បាត់ម៉ូតូ បាត់ពីថ្ងៃណា បាត់ងាកមិញហ្មង បាត់ល្ងាចមិញហ្នឹង បាត់ល្ងាចមិញមិនបាត់បាត់ គាត់ខ្ចីខ្ញុំបង ថ្ងៃណាខ្ចី នេះខ្ញុំខ្ចីគាត់តប អាអញ្ចឹងបានណាបងកាលណាបងប្រម៉ៅខ្ចីម៉ូតូឯងបន្ទាប់មកបាត់មិនបាត់ ខ្ចីមើលទៅពីដើមឡើងខ្ញុំខ្ចីម៉ូតូគាត់ទៅជួយមកទៅយកចង្សាទៅចង្សា បាទ បងខ្ញុំយកចង្សាបានហើយតែខ្ញុំចេញជិះចេញក៏ជួបមិត្តភក្តិខ្ញុំឈ្មោះសំសំណាងដែលថាយកម៉ូតូទៅ អូ បាទគាត់ឲ្យជូនខ្ញុំឲ្យជូនគាត់ទៅផ្ទះ បាទ បាទជូនទៅដល់ផ្ទះហើយគាត់ប្រាប់ថាខ្ញុំខ្ចីម៉ូតូទៅទិញឲ្យហូបបន្តិច បាទ ចាំឲ្យចុះចាំខ្ញុំផ្លែដែរខ្ញុំមកវិញហើយបាទពេលឲ្យម៉ូតូគាត់ជិះទៅគឺ ទៅបាត់ បាត់ឈឹង អូអញ្ចឹងមិនករណីចោរកម្មទេ ធ្វើស៊ី ករណីមិត្តភក្តិខ្ចីតគ្នា ហើយគេថា មិត្តមិត្ត ស៊ីតគ្នាណាបាទ មិនស៊ីតទេបងប្រុសម៉ៅទៅខ្ចីបងប្រុសកណោ អានេះមិនតគ្នាអាបងនេះគឺគាត់ខ្ចីធម្មតា ពេលដែលខ្ញុំធ្វើស៊ីតហ្នឹងមិនថាយកមកគេទៅបាត់ហើយគេយកទៅបាត់ទៀតអានេះនេះមិនធ្វើស៊ីអានេះអត់ទេបងនេះខ្ចីដោយចិត្តស្មោះទេ ខ្ចីឲ្យយកឲ្យគេវិញ បាទម្នាក់ជនទី3ដែលយកទៅនេះមិនខ្ចីចិត្តស្មោះ ខ្ចីឲ្យបាត់ហ្មង ខ្ចីហើយទៅបាត់ឈឹងតាក់តងក៏បានដែរបាទមើលបាត់តាំងម៉ោង5ខ្ចីតាំងម៉ោង5 តាំងម៉ោង5ល្ងាចមក បាទ ពេលដែលជួបជួបខ្ចីម៉ូតូគេភ្លាមហើយទៅជួបហ្នឹងគឺបាត់ហ្មង ខ្ចីគាត់និយាយម៉ោង4នេះគាត់ថាម៉ោង4ហ្នឹងខ្ញុំទៅដប់គាត់ទៅដល់ផ្ទះគាត់ដូចជាម៉ោង4:75បាទអញ្ចឹងទៅដល់ភ្លាមគាត់ខ្ចីម៉ូតូខ្ញុំភ្លាមតែទិញឲ្យហូបបាទខ្ញុំក៏ចុះនៅចាំនៅផ្ទះគាត់ ហ្នឹងផ្ទះដំណាំវិញ នៅម្ដុំបរិយអូកាដេបង ប្រកដេ បាទហូបដី នៅសង្កាត់ណា ស្កាត់ភេទសេក ភេទសេខណ្ឌ ជួយច្បាស់ អត់ចូលច្បាស់ចុះឥឡូវធ្វើម៉េចយើងអ្នកខ្ចីគេឥឡូវនេះគេខ្ចីតគេយកទៅបាត់អញ្ចឹងយើងធ្វើម៉េចឥឡូវនេះ ឥឡូវយើងមានធ្វើសំណងសងមិត្តភក្តិយើងវិញទេ អញ្ចឹង បាទគាត់ថាយើងចូលអញ្ចឹងយើងដាក់ពាក្យមិនដឹងចោល ដាក់វាមិនដឹងហើយ បាទដាក់ហើយ ហេដាក់វាដឹងចោលដាក់ឲ្យសមត្ថកិច្ចគាត់ធ្វើការជួយស្រាវជ្រាវរកបាទសំណាង ឥឡូវមានអីផ្ដាំផ្ញើទៅសំណាងហ្នឹងទេដើម្បីគីឡូសំណាងហ្នឹងបានឃើញក្នុងវីដេអូនេះគីឡូយកម៉ូតូយកឲ្យវិញណា គីឡូច្រឡំជិះតាណាតណៃភ្លេចខ្លួនអញ្ចឹងណា សូមផ្ដាំផ្ញើទៅដល់បងឈ្មោះសំសំណាងដែលយកម៉ូតូមិត្តភក្តិរបស់ខ្ញុំដែលមានផ្លាកលេខ1444 2ពសបង021បាទ ភ្នំពេញក៏ខេត្ត ភ្នំពេញបង បាទមានរូបអាសំណាងហ្នឹងអត់ មានបង មានទេ បាទ មើលជួយបង្ហាញពីមើលឲ្យបងប្អូនជារដ្ឋគាត់មានការប្រុងប្រយ័ត្ន ចាំចាំឈ្មោះសំណាងហ្នឹងឯងមើលប្រម៉ៅ អឺអ្នកហ្នឹងប៉ូលីសហ្នឹងក៏ប៉ូលីសគាត់ថាគាត់ជាមុខសញ្ញាដែរបង អូសញ្ញាទៀត បាទ ញ៉ាទៀតចឹងមិនតែម្ដងណាមើលមុខហ្នឹងហើយ អាយយសង្ហាដែរណាសំណាង ហ្នឹងហើយមុខមុខសំណាងហ្នឹង បាទ និយាយទៅយើងត្រូវតែដោះស្រាយឲ្យគាត់ បាទ បាទដោះស្រាយឲ្យគាត់ អញ្ចឹងយើងសង្ឃថាសុំពជាបន្តិចណាឲ្យសមាជិកគាត់ធ្វើការសិនបើសិនជាឃើញម៉ូតូហ្នឹងគាត់យកជូនគាត់វិញ បាទ តែបើសិនជាអត់ទេយើងទទួលសំណងសងគាត់វិញណា ទទួលសំណងជាម៉ូតូឬក៏ជាលុយកាក់ព្រោះយើងអត់ទាន់ចរចាមួយគាត់ទេ បាទ បាទ ចុះឥឡូវមិនបងប្រុសឥឡូវបងប្អូនគាត់និយាយចឹងហើយយើងមិនដែរ ហ្នឹងមានតែឲ្យប៉ូលីសគាត់ ធ្វើការមួយ ធ្វើការ សិនណា បាទ ចុះបើសិនជាអត់បានម៉ូតូបងប្អូនមកវិញតែបងប្អូនទទួលយកនៅសំណងដែលបងប្អូនប្រុសគាត់ព្រមឲ្យយើងអត់ ទទួលបងព្រោះហើយម៉ូតូហ្នឹងយើងធ្វើធ្វើការដែរអញ្ចឹងអត់បង បាទអញ្ចឹងយើងធ្វើការកន្លែងមួយគ្នាមែន នៅកន្លែងមួយគ្នា អញ្ចឹង តែមួយគ្នាទៅចិត្តសិន អញ្ចឹងស្គាល់គ្នាមួយឆ្នាំហី 4 4ឆ្នាំហើយ បាទ ណែនេះគាត់ថាមិត្តមិត្តណែ មិត្ត មិត្ត គេថាមិ មិត្ត ត្តមិត្តមិត្តមិត្តអត់ស៊ីមិត្តទេនេះ ហ្នឹងហើយ មិត្តស្គាល់ស្គាល់ចិត្តស្គាល់ថ្លើមគ្នាតែមិត្តមួយទៀត តាំងពីឆ្នាំ2022ស្គាល់គាត់រាប់អានគាត់ បាទណែនេះគាត់ថាថាមិត្តមិត្តរៀលគេថា friend រៀលហើយអ្នកយកម៉ូតូគេទៅតែតែមួយខែទុកចិត្តគេមែន តគេតែបានមួយខែយើងហ៊ានដែរ ហ្នឹងហើយ បាទទុកចិត្តគេមើលគេល្អមើលគេល្អមើលមើលសំណាងហ្នឹងល្អយ៉ាងម៉េចខ្លះមើលប្រាប់ខ្ញុំតិចមើល តំណាងលេខថាដូចខ្ញុំតល់លុយកាក់មួយសាមួយសាដែរលេខណាយើងវាតល់ដែរណា បាទទឹកខ្ចីសំណាងសំណាងឲ្យហ្នឹងណា គេឲ្យភ្លាមភ្លាមណា អូចិត្តបានដែរតែគេស្រឡឹងឃើញអីផ្សេងនេះ គេស្រឡឹងឃើញរបស់ធំ គេឲ្យយើងខ្ចីទៅបន្ទាប់មកគេសំសំសំមើលតែរឿងតំណងយកមកធ្វើទៅបាត់ហ្នឹងគេថាសងការហ្នឹង សង ឥឡូវនេះគឺបងប្អូនប្រុសបាទទាំងពីរគឺជាមិត្តសម្លាញ់នឹងគ្នាបងប្អូនប្រុសសំណាងក៏បានខ្ចីម៉ូតូរបស់បងប្អូនប្រុសនេះបាទយកទៅទិញអីហូបបន្ទាប់មកក៏ជិះតាមផ្លូវចៃដន្យហ្នឹងជួបម្នាក់ទៀតដែលមានឈ្មោះថាសំណាងដែលត្រូវជាមិត្តភ័ក្តិរបស់បងប្អូនប្រុសម៉ៅនេះដែលទៅមកស្គាល់គ្នាបានរយៈពេលទៅតែមួយខែទេហើយក៏បានឲ្យបងប្អូនប្រុសម៉ៅនេះជូនទៅទិញនេះទិញនោះឲ្យជិះទៅជូនទៅផ្ទះដល់ពេលទៅដល់ផ្ទះហើយក៏បានខ្ចីម៉ូតូជិះទៅក្រៅហើយបន្ទាប់មកទុកឲ្យបងប្អូនប្រុសម៉ៅនៅនឹងផ្ទះជួលនៅព្រៃកសេហ្នឹងតែម្នាក់ឯងបន្ទាប់មកក៏យកម៉ូតូទៅបាត់ស្រមោលឈឹងតែម្ដងបន្ទាប់មកហើយក៏ទេទៅប្រាប់មិត្តភ័ក្តិម្នាក់ទៀតដែលជាម្ចាស់ម៉ូតូថាពុកម៉ាក់មកយកគ្នាផងបាទគេទុកគ្នាចោលនៅនឹងព្រៃកសេហើយគេយកម៉ូតូជិះចេញទៅបាត់ហើយហើយបងប្អូនម្ចាស់ម៉ូតូហ្នឹងក៏ចិត្តបានទៀតបាទលឺអញ្ចឹងហើយជិះមកយកបងប្រុសម៉ៅព្រោះដោយសារអីស្គាល់គ្នារាប់អានគ្នាបាទទុកចិត្តគ្នារយៈពេល4ឆ្នាំហើយបាទទុកចិត្តគ្នាក៏មកយកបងប្រុសម៉ៅនេះទៅកន្លែងធ្វើការវិញហើយធ្វើការកន្លែងមួយគ្នាមេតែមួយអីតែមួយទៀតហើយបកគលម្នាក់ទៀតហ្នឹងឈ្មោះសំណាងហ្នឹងក៏ធ្លាប់ធ្វើការមួយគ្នាដែរណា បាទធ្វើក្រុមហ៊ុនមួយគ្នាបងតែផ្សេង អូផ្សេងតែទៅតែក៏ខាងក្រុមហ៊ុនបញ្ឈប់ទេហើយក៏បានយកម៉ូតូទៅបណ្ដោយបាទប្រិមជនឥឡូវនេះគេថាការរាប់អានយើងមិនហាមឃាត់ទេតែយើងសុំរាប់អានដោយដោយមានការមើលផងមិត្តភ័ក្តិខ្លះរាប់អានយើងឃើញតែផលប្រយោជន៍ផ្សេងផ្សេងមិត្តភ័ក្តិខ្លះទៀតរាប់អានចេញពីចិត្តបាទមានសុខរួមសុខមានទុក្ខរួមទុក្ខមិត្តភ័ក្តិខ្លះបាទមានសុខគឺនៅជាមួយយើងបាទដល់ពេលយើងមានទុក្ខគឺប្រចហើយពេលដែលសមត្ថកិច្ចខុសខ្លួនបានគឺមានអីក្រៅពីបាទប្រេសប្រិមជនហើយលើបញ្ហាទិញម៉ូតូបងរំលោះម៉ូតូអីបើសិនជាបងប្អូនងាកទៅរកកន្លែងដែលបងរំលោះម៉ូតូកន្លែងទិញម៉ូតូរបស់បងសួសកុសលប្រិមជនមានការបាត់បង់ផ្សេងផ្សេងក៏ដូចជាមានការលួចម៉ូតូអីចឹងទៅបើសិនជាយើងទៅទិញកន្លែងបងសួសកុសលកន្លែងបងសួសកុសលហ្នឹងគាត់ជួយទៅលើបងប្អូនដែលទិញកន្លែងគាត់ហ្នឹងគឺ30%បន្ថែមទៀតប្រិជនបាទគឺនៅមានទំនុកចិត្តផ្ទាល់តែម្ដងបើសិនជាបងប្អូនមកទិញកន្លែងគាត់បាទហើយកន្លែងគាត់នៅទីមានទីតាំងនៅផ្លូវវៃស្រេងផ្ទាល់តែម្ដងបាទអរគុណណាស់ប្រិមិត្ត